បាទសួស្តីអ្នកនរគ្នាវីដេអូនេះចង់នាំអ្នកនរគ្នាទៅទៅមើលចម្ការរបស់ខ្ញុំចាំនេះខាងក្រោយគេរបស់ម៉ែខ្ញុំហើយយើងធ្វើដំណើរទៅមានចម្ការជេកហើយមានបន្ទាប់មកមានរោងកោអីចឹងចង់មកហើយអ្នកនរគ្នាចាំហើយកោយន់កោយន់ចេញក្រៅមកតែសម្រាប់វីដេអូនេះអ្នកនរគ្នាអត់ទាន់មកដល់ចម្ការទេអ្នកនរគ្នាខ្ញុំនឹងធ្វើដំណើរហើយចេះទៅដោះវាស្រែអីថតហើយវាស្រែអ្នកនរគ្នាទៅគឺអូនហៅមកចាប់ត្រីវិញចឹងអត់បង្ហាញដល់ចប់នេះដល់គ្នាទេនេះដល់ចឹងនេះយាយយាយតែគាត់នៅភូមិគាត់ទៅក្រៅទៀតហ្នឹងគាត់ដាំតំណាំសក់សក់ធម្មជាតិហើយដល់ចឹងមកក្រៅមកដល់គ្នាមានឃើញនេះគឺវាស្រែនេះស្រែស្រោស្រែស្រងក្រៅនេះគឺពងរោចូលទៅប្រាំងដល់គ្នាពីលោកគូសាំដល់គ្នាហើយវាបានបីកាហើយណាសាមួយវាបានអត់ទឹកបែសាហាតើមកឥឡូវនឹងវាបានមានទឹកវិញនេះថ្មីមានទឹកហើយក៏បានបីផ្កាតែម្ដងបីបីមានចេញក្របចេញអីសាមួយនេះថ្មីឥឡូវអស់ទៅអស់ក៏សាំសិនដែរគឺទឹកទៅបងសុំគឺតោះឲ្យតម្លៃសាំរុងនេះនោះមានស្រោមស្រោមនឹងបហើយជាបីបួនខែបីបួនខែសូស្រាប់ហើយវានេះគឺផ្ទៃដីទៅទេទុកចោលណាស់នេះហើយថតបានទេកន្លែងហ្នឹងតិចនេះនេះគឺពូខៅមកចាប់ត្រីមានទឹកដោះពីគឺខ្ញុំក៏ពងដើរទៅកន្លែងចាប់ត្រីនេះនេះប៉ុន្តែអត់បានថតបង្ហាញកន្លែងចាប់ត្រីសារការចាប់ត្រីនោះគឺយើងប្រើប្រដាប់ឧបករណ៍ចាប់ហ្នឹងណាស់ហើយនេះដល់នេះនេះបន្ទាប់ពីខ្ញុំបងខ្ញុំបានចាប់ត្រីនេះញោមបានជួយចាប់អីគាត់ទៅកន្លែងចាប់ត្រីចាប់បានត្រីធំធំហ្នឹងនេះនេះហើយយើងយកមកដោតអាំងនេះទៅអាំងយើងលាបអំបិលនេះនេះលាបអំបិលទៅដើម្បីឲ្យវាក្រៀមសកាទៅអាំងទៅសាច់ត្រីរងហើយមានរសជាតិឆ្ងាញ់មែនទែននេះទៅខ្ញុំកាប់លុងដីឲ្យដាក់ឈូងដុតនេះនេះគឺក្រៀមមែនហ្នឹងក្រៀមឡងយើងទៅនោមមែនទែននេះនេះឲ្យសារបងធ្វើបាននេះនេះโอเคจริงๆพอกันคล้ายๆอย่างนี้อยู่ดักเกมสมุดอาเจียๆต้องไอ้นอกนี้นี่ดอกครีมมันแทนให้พวกนี้มันอยู่มือโมบายโฮปตัวน้องมันแทนให้วิดีโอมันจะไปทางนี้ตรงนี้บ๊ายบาย